ជំរាបសួរវីដេអូថ្ងៃនេះខ្ញុំចង់មកបង្ហាញអំពីសកម្មភាពនៃការដាំផ្កាខ្លះៗរបស់ខ្ញុំដាំផ្កាខ្ញុំយកមកដាំថ្ងៃនេះមានផ្កាលីលីនិងផ្កាសាវរ៉ាផ្កាលីលីជាប្រភេទផ្កាទឿប៉ុន្តែផ្ការបស់វាស្រស់ស្អាតវារួតហើយមានពណ៌លាយគ្នាចម្រុះគ្នាមើលទៅគួរឲ្យចង់គយគន់មែនទែននេះគឺជាវិធីនៃការដាំយើងចិញ្ច្រុំដីចិញ្ច្រុំដីឲ្យម៉ត់ល្អហើយយើងយកជីដាក់ហើយយើងជីរណ្ដៅវាប្រវែងនឹងមកឲ្យសមល្មមនឹងអឺផ្ការបស់យើងមកបន្តមកទៀតយើងដាក់ផ្កាចូលយើងលុបដីលុបដីហ្នឹងយើងមិនបាញ់ចាំសង្កត់វាឲ្យខ្លាំងពេកទេយើងសង្កត់ថាប្រភេទផ្កាបែបនេះសូមបញ្ជាក់ថាវាស៊ីម្លប់វាអត់ត្រូវការពន្លឺថ្ងៃពេញពេកទេពន្លឺថ្ងៃល្មមល្មមចាំងចូលល្មមតែវាអាចធ្វើរស្មីសង្យោគបានប៉ុណ្ណឹងគឺគ្រប់គ្រាន់ហើយហើយទឹកក៏យើងមិនស្រោចឲ្យញឹកញាប់ដែរមួយថ្ងៃយើងស្រោចតែម្ដងអីទៅបានហើយហើយក្នុងការដាំរបស់ខ្ញុំមិនមែនដាក់តែដីសុទ្ធទេខ្ញុំមានជីផ្សេងផ្សេងដូចជាលមួកសត្វសកៃដូងហើយនិងធ្យូងកាមជាដើមអូខេបន្ទាប់ពីជីករណ្ដៅបានហើយយើងដាក់ផ្កាលីលីចូលផ្កាលីលីនេះគឺវាផ្កាតែម្ដងទេផ្កាហើយវាអត់ផ្កាជាលើកទី2ទៀតទេបើផ្កាសៅរ៉ាពេលដែលផ្កានោះវាក្រៀមស្វិតហើយប្រសិនបើដើមវាល្អវាចេញផ្កាថ្មីជាបន្តទៀតតែលីលីនេះគឺដាំហើយបានតែម្ដងនឹងឯងប៉ុន្តែខ្ញុំមើលទៅវាគួរឲ្យស្រឡាញ់ពេកអត់ត្រឹមមិនបានខ្ញុំក៏ទិញហើយត្រង់កន្លែងនេះមិនមែនត្រឹមតែផ្កាលីលីទេនិងសាវរ៉ាទេយើងមានជាប្រទាលលម្អផ្សេងផ្សេងទៀតដែលមើលទៅគួរឲ្យចង់គយគន់មែនទែនជាពិសេសគឺអ័រគីដេខ្ញុំដែលមានអ័រគីដេជាប្រភេទព្រៃហើយយើងហៅភាសាអង់គ្លេសថា orchid ណាជាប្រភេទព្រៃហើយនិងអ័រគីដេពូជនាំចូលពីក្រៅប្រទេសផងដែរអូខេខ្ញុំជ្រើសរើសយកដីកន្លែងនេះដែលមានផ្កាចន្ទធូនៅទីនឹងស្រាប់ហើយខ្ញុំបន្ថែមនៅផ្កាមួយមុខទៀតផ្កានោះខ្ញុំអត់ស្គាល់ឈ្មោះវាទេមិនដឹងថាវាជាផ្កាអីបើបងប្អូនស្គាល់អាចប្រាប់ខ្ញុំបានណាជួយ comment ខាងក្រោមវីដេអូនឹងមកហើយបើសិនជាបងប្អូនបានទស្សនាហើយមេត្តាជួយចុច Subscribe វីដេអូនេះផងអឺសំទោសចុច Subscribe Channel របស់ខ្ញុំផងព្រោះ Channel ខ្ញុំថ្មីថ្មីថ្មីហើយបើសិនបើបងប្អូនចុច Subscribe Channel នេះខ្ញុំនឹងនាំយកអ្វីដែលថ្មីថ្មីជូនបងប្អូនទស្សនាជាបន្តទៀតអូខេឥឡូវខ្ញុំធ្វើការដាំបែបហ្នឹងហើយការដាំហ្នឹងអត់មានអីពិបាកទេគឺងាយងាយឲ្យតែយើងមានដីមានជាប្រភេទអឺដីបែបនេះមកឬក៏ថាដីផ្សេងផ្សេងទៀតក៏អាចដាំបានដែរសំខាន់យើងចេះកែច្នៃដីឲ្យបានល្អប្រសើរតែប៉ុណ្ណឹងនេះជាសួនផ្ការបស់ខ្ញុំពេលទំនេរក្រោយពីការដាំដុះនិងការធ្វើការងារ